សូមជន់រឿងព្យុះស្នេហ៍ភាគទី14លោកជាងាកចំដាលីប្រញាប់សម្រួលទឹកមកបំពាក់ចិញ្ចៀនឲ្យអ្នកកំឡោះតែងញាត់ណៃប៉ុណ្ណឹងចាត់ការជាស្រេចមេការ៉ាលួចសាច់ម្នាក់ឯងស្រីឆ្នេះចាំមើលការរួចខំតតដាច់ថ្ពងកុំឲ្យប៉ិនសម្លោះពេកសច្ចាលែងឃើញមកលេងផ្ទះមេការ៉ាសំបីតែថ្ងៃរៀបការមិត្តក៏មិនឃើញដែរនេតាបនកុំឲ្យតែមើលដាលីនឹងនីតាត្រូវគ្នាសម្បំណាស់ដាលីខ្សឹបសួរនីតាពេលកំពុងសំអាងខ្លួនបងប្រុសរបស់អូនបែបខលណាស់មែនទេនីតាញញឹមបងរ៉ែខលតែមកទេអ្នកបងគាត់ជឿចិត្តលេងច្រើនណាស់បងមិនជឿទេតែមកខលគឺខលទាំងអស់ហ្នឹងអូនមិនដឹងដែរអ្នកបងចាំដកពិសោធន៍ខ្លួនឯងចុះដាលីអៀនស្ទូក្តីថ្ពាល់ប្អូនថ្លៃសាច់ក៏ខ្អឹកនីតាសម្គាល់ឃើញថាបងប្រុសនេះស្និទ្ធស្នាលជាមួយប្រុសម្នាក់ដែលមានរាងសង្ហាស្លៀកពាក់កោយប្រហែលជាធ្វើការជាមួយគាត់ហាមកគេស្អាតតែស្មើធេងចិននេះគ្មានញញឹមអ្វីបន្តិចសោះគេក៏រាក់ទាក់នឹងបងមេការ៉ាណាស់ដែរពេលគេមកដល់បងមេការ៉ាអោបរឹតដូចជានិកនេះធន់ណាស់បាត់ឯងយូរខ្ញុំដឹកឯងណាស្មានតឯងរបលកិច្ចការនៅអូជ្រើមិនបានស៊ីការខ្ញុំទេគ្នាផ្លាំមកភ្នំពេញដែរហើយមេការ៉ាគ្នានៅសំណាក់ប្លុករូយីមិនក៏មិនមកសំណាក់ផ្ទះគ្នាសិនដាលីហុចផ្កាជូនដមេកុយចំនួនមេការ៉ាដែរនីតាតែងខ្លួនស្អាតដាច់គេធូនណែលួចមើលទៅស្រីល្អពេលនាងងើបមកឡើងប្រទេសពន្លឺភ្នែកកំឡោះចំណូលថ្មីនាងងាកមកចេញលែងខ្ចីមើលធីតាអ្នកកំដោកូនក្រមុំល្អស្រស់បែបម្យ៉ាងពេលនាងតែងតួជាស្រីអប្សរាអញ្ចឹងមេការ៉ាលួចមើលអនាគតរបស់គេទាំងបកពូបន្តិចដែរអូនារីមហាសម្ដីបាននេះស្អាតណាស់ដែរតាពេលខំមើលមិនច្បាស់ដល់កូនយូសំនឹងធ្វើប្រពន្ធមេកុយដែរតាមត្តរបស់មេការ៉ាជាកុយភិកច្រើនកំឡោះកំឡោះលួចមើលតែនីតាព្រោះនាងស្អាតពីដាលីកិច្ចមិនព្រមរំជាមួយមេការ៉ាទេតែជាមិនរួចគេឡើងរំតែចង្វាក់រំវងនឹងរំក្បាច់ចំណែកនីតាកិច្ចបាត់ហាខ្លាចគេអញ្ជើញនាងឡើងរំលោកម៉ែដារូញញឹមសំឡងសភមង្គលក្នុងថ្ងៃរៀបការកូនប្រុសកូនបានធូរចិត្តមួយចំណែកនៅតែពិបាកស្រីពៅម៉ោង10បាត់ការរំរេថូនណាដែលជាមិត្តស្និទ្ធស្នាលរបស់មេការ៉ាចាប់ដៃមិត្តលីរួចឆ្លៀតកំផ្លែបានប្រពន្ធល្អជាទូកូនតាំងកន្ទុយឲ្យជួបបញ្ញាទូឯងប្រុសឆក់បាត់វើអូសម្បត្តិសិត្រមយប់នេះហាមិនឲ្យអាទូនណាមកបន្លំទៀតទេទុកដល់ទូស្ងាត់ស្ងាត់វិញថូនណាអស់សំណើចលីចេញទៅក្នុងបន្ទប់សំដំណេដាលីខ្មាស់សែនខ្មាស់ប្រខលដែលនាងធ្លាប់តែស្ដីឲ្យញាតញាស្រាប់តែរាត្រីនេះគេខ្លាចជាអ្នកគ្រប់គ្រងអនាគតរបស់នាងទៅវិញមេការ៉ាចេញពីបន្ទប់ទឹកមកញញឹមស្រស់ដែលយឺតៗតម្រង់នាងក្រមុំ
ដាលីស្ទើររត់ទៅឈរមកខាងគ្រែកុំញញឹមស្រាប់ពេកខ្ញុំស្អប់មុខលោកអញណាកុំច្រឡំថាកាយខ្ញុំបានឲ្យស្អោះមេក្រាសាយក្អាក្អាយីការជាប្តីប្រពន្ធហើយអូនចង់ឈ្នះចាញ់បងដល់ណាទីស្អប់មុខបងក៏ស្អប់ចុះតែកុំស្អប់ច្រមុះបងព្រោះវាពេញចិត្តថ្ពាល់អូនសម្បំណាប្រខលប្រមរអររបៀបនេះបែបស្ទាត់រៀនស្នេហាសម្បំណាកុំតែអណិតលោកយីទេកុំថាមេកុយអើមេកុយទៀតក៏មិនយកដែរមេក្រាក៏តែពិសាដាលីភ្លេចខ្លួនមេនុបស្ទុះក្រសោបដូរទៅលើពុកថើបញុយញីនាងក្រមុំស្រែងចាយរើផងគក់ផងតែមិនឈ្នះកំឡោះផ្អឹបមាត់លើបបោមាត់នាងទៅច្រឡឹងថៃថ្នងដោយខ្លាចត្របកផ្កាពណ៌កុលាបនេះទុដូចសម្រស់ឯដៃគេរាវរសើបបោអង្អែសាប់កាយស្រីដាលីបងស្រឡាញ់អូនហើយខ្នាច់អូនណាស់អូនយល់ទេស្នេហាចាយដាន់មានន័យបំផុតស្នាមឆ្លុះជាអនុស្សាវរីយ៍ប្រចាំជីវិតរាត្រីនេះពុំមែនជារាត្រីកំហឹងទេអូវាជារាត្រីសម្រាប់សេចក្តីស្នេហាកុំសំឡុតប្តីពេកណាអូស្រីគ្រប់លក្ខត្រូវបំពេញប្តីទាំងអស់ក្រោយថ្ងៃរៀបការដឹងឬនៅប្រពន្ធសម្លឹងដាលីអ៊ីនក្រហមថ្ពាល់អស់គេសង្កត់ជាប់រើមិនរួចស្រីល្អរេមុខគេចទាំងអ៊ីនអន់មើលលែងគេសិនទៅខ្ទេចអាវគេអស់ហើយលែងអណាបែយប់នេះជាសិទ្ធិរបស់បងណាដឹងទេអត់ទេអឺខូចនេះមេក្រាលែងមួតគិតតែត្រដោះភក្ដីស្រីដែលរស់រវើធ្វើឲ្យធីតាខ្លួនញ័ររន្ធត់ត្រជាក់ដៃជើងអស់នាងវិចារអង្វរគេតាច់តាច់កុំធ្វើអញ្ចឹងបងក្នុងកលៈទេសៈនេះចិត្តបរោះមានសន្ទុះខ្លាំងជាងក្របបៃផ្ទុះទៅទីមេក្រាលងអារម្មណ៍ក្នុងភាពត្រីត្រអែលហូបកំរិតអូនកំខឹងស្អប់បងអីវាពុំមែនជាស្នេហាលួចលាក់អានេះនាងក្រមុំបាត់ភ្នែកចិត្តថ្ពាល់រលូត្រង់លោតញាប់ប្រន្ធាពេលនេះស្រីដូចជាស្លូតអស់ចាធ្វើឲ្យមេក្រាស្រីវខ្លួនអស់ភ្នែកស្រីលែងហ៊ានបើកសម្លាក់អ្នកទៀតហាគិតតែបាត់ភ្នែកទាំងខ្មាស់អៀហើយបំរាត់តាច់តាច់រត់តែបង្កើតដំរេកបរោះឲ្យឡើងកំរិតអតិបរមីកំឡោះប្អប់មាត់ចាងរហ័សលើកុលទ្រូងចាងក្រពុំពើងទាំងចិត្តអន្ទះស្ទាំងវិញនូនវើគូតមកបាំងក្រៃស្នៃហាចិត្តទុកឲ្យមេក្រាគេផ្អែមល្ហែមក្នុងពិភពសុខស្ថានចុះព្រោះវាជាសុភមង្គលរបស់មនុស្សលោកគ្រប់រូបធូនេជាកំឡោះម្នាក់មានអត្តចរិតចម្លែកបំផុតគេចូលចិត្តស្ងៀមស្ងាត់ជាងនិយាយស្ដីធ្វើអ្វីដូចជានៅក្នុងការសម្រេចចិត្តដោយអត់សູ້យោបល់ព្រោះគេឃើញនីតាតែម្ដងគត់ថ្ងៃរៀបការមករាស្រាប់តែឲ្យចាស់ទុំចូលដណ្ដឹងនីតាជាគូអនាគតរូបរាងសង្ហារបស់គេបនសកកមិនអន់ហើយធូនេជាកូនកំប្រីគ្មានញាតិគ្មានពិបាកឲ្យនីតាគិតពីរឿងឪពុកក្មេកម្ដាយក្មេកនាំពិបាកផ្គប់នោះទេលោកម៉ែដារ៉ូបានយល់ព្រមឲ្យគេភ្ជាប់ពាក្យភ្លីដោយមិនចាំបាច់សួរកូនស្រីទេយប់នេះ
នីតាជាអ្នកសុំចូលជួបលោកប៉ាក្នុងបន្ទប់វិញម្ដងស្រីវិចាទាំងមិនអស់ចិត្តប៉ែហេតុអីក៏សម្រេចឆាប់ម្លេះប៉ែមើលលោកធនានេះច្បាស់ហើយឬលោកសាច់ញឹមញឹមក្រែងកូនសន្យាថាក្រៅពីសច្ចៈមិនប្រកែកទេឬធនាជាមជ្ឈិតស្និទ្ធរបស់បងខ្លួនឯងដែរសមានថាវាចេះរាប់មនុស្សខលខូចឬនេះតែសភេអេះអញតែគ្មានតែអីទេប៉ាលេងតាមឯងទៀតថាឧបគ្រប់រូបសត្វតែចង់ឲ្យកូនមានអនាគតល្អពុំមែនលើកឲ្យគេខ្វះការពិនិត្យតាមដាននោះទេតែកូនយល់ថាឃើញភ្លៀមស្រឡាញ់ផ្លេតដូចជាពិបាកស្មានចិត្តណាស់ឥឡូវកូនចង់ទៅជួបលោកថូណាសិនមុននឹងរៀបការកូនចង់ស្គាល់ចរិតគេឲ្យច្បាស់បើសិនជាគេប្រកែកថាឈប់រៀបការវិញប៉ាគូទៅឈប់បង្ខំកូនរឿងគូស្រករបាទប៉ាភ្នាល់ជាមួយកូនចុះថូណាចិត្តធ្ងន់ណាស់ទោះយ៉ាងណាគេនៅតែពេញចិត្តនឹងកូនជានិច្ចកុំចង់ទៅសម្លុតគេឲ្យឈប់រៀបការនោះគេនៅប្លុកសំណាក់របស់ពួកគូឥឡូវទៅគេចុះចាំព្រឹកព្រលឹមទៅជួបគេទៅបើមិនអស់ចិត្តនោះការរួចមួយខែមករានិងដលីឥឡូវស្រឡាញ់គ្នាណាស់ទៅណាក៏មិនដែលឃ្លាតគ្នាដែរមករាគៀកចង្កេះប្រពន្ធចេញមកក្រៅឃើញប្អូនស្រីបើកឡានចេញដូចគេហោះហូចចិត្តងាកមើលមុខប្រពន្ធបងឆ្ងល់នឹងនីតាដល់ហើយសច្ចាដណ្ដឹងក៏មិនយកឥឡូវមិត្តបងថនាដណ្ដឹងទៀតក៏វាមិនសប្បាយចិត្តឬមួយក៏វាចាំនរណាម្នាក់អូសច្ចាដណ្ដឹងអូននីតាទេគេជាប្រុសស្លូតបូតនេះមិនក៏នាងនៅតែមិនពេញចិត្តពិបាកយល់ណាស់នាងចំណត់នឹងនោះណានណាខ្ញុំនីតាសូមជួបលោកថនេបន្តិចយុវជនមានរូបល្អស្រស់ទឹកមុខស្ងប់ស្ងាត់ដើរមកបើកទ្វាររួចអញ្ជើញស្រីល្អចូលក្នុងណានាងមានការអីបានជាមកដល់ផ្ទះខ្ញុំទាំងព្រលឹមលោកនៅតែម្នាក់ឯងទេឬក្នុងប្លុកនេះបាទខ្ញុំទៅនឹងផ្លាស់មកថ្មីអត់តន់រៀបចំផ្ទះសម័យស្រួលបូលក៏ស្នាក់នៅទីនេះសិនអូមិនតន់មានផ្ទះសម័យក៏ឆាប់ចង់បានប្រពន្ធម្លេះថូណាអស់សំណាងព្រោះខ្ញុំចង់ការរួចមានផ្ទះខាងប្រពន្ធនៅស្រាប់តែម្ដងនឹងណានេះតាមកក្រញ៉ៃតែខ្ញុំអត់ស្រឡាញ់លោកទេភ្ជាប់ពីរួចហាអូនចង់កន្លះចាំមិនទេបងដូចជាមិនយល់សោះចាំខ្ញុំបញ្យល់ប៉ាប្រមតែខ្ញុំមិនព្រមកំឡោះញាក់ស្មៃកតយុធំជាងអ្វីៗទាំងអស់បើចង់ប្រឆាំងនឹងឪពុកបងសុខចិត្តរៀបការជាមួយខោអាក៏បានដែរមិនគួយម្នាក់ដណ្ដឹងប្រពន្ធមួយមិនបានខ្មាស់គេណាស់អញ្ចឹងមិនមករឿងខ្ញុំមិនប្រកែកកុំឲ្យប៉ាអូនភ្ជាប់ពាក្យទេដល់ពេលនេះហើយឲ្យបងធ្វើម៉េចទៅវាមានតែថ្ងៃចូលរោងការប៉ុណ្ណោះនេះតាខំមាត់ជ្រុកមកយុនណានាងងើបសម្លឹងថូនណាកំឡោះញញឹមស្ងូតស្រីវិចាតាច់តាច់ចុះបើខ្ញុំប្រាប់ថាខ្ញុំមានសង្ស័យហើយជ្រុលខ្លួននឹងគេតាហាលោកនៅតែប្រមរៀបការយកស្រីដែរគេទៀតឬឆ្លៃទៅថូនណាសៃក៏ក្អឹកនៅតែប្រមរៀបការចិននេះបងស្រឡាញ់អូនស្មោះបំផុតអូនមិនបរិសុទ្ធក៏បងនៅតែរៀបការ
មិនគ្រប់គ្រាន់ហើយឬនៅចំឡៃប៉ុណ្ណឹងនេះតាងើបឈើទេលោកដូចជាខ្វះស្រីពេកហើយរូបរាងប៉ុណ្ណឹងដែររូបរាងប៉ុណ្ណឹងដែរតែរកប្រពន្ធប្រហែលនេះតាមិនបានទៅទៅសុំរៀបការហើយមិនចាំបាច់ព្រួយច្រើនទេអូនប៉ិលឹងគ្មានតំណអ្វីបំបាយចិត្តស្រឡាញ់របស់បងបានទេបងនៅតែសុំរៀបការជាមួយអូកុំថាមិនម៉ែខ្លួនកូនមួយកូនពីរទៀតក៏បងទទួលបានដែរនៅតែកាលាខែទៀតយើងបានជួបគ្នាហើយឥឡូវបងដល់មកធ្វើការហើយនីតាសម្លឹងគេទាំងហូចចិត្តរួចអស់សង្ឃឹមនឹងប្រកាយនាងនឹកថាប្រាប់គេគេនឹងឡើងរៀបការមិនដឹងប្រុសអីប្រាប់ថាមិនក្រមុំហើយនៅតែទេរៀបការទីមិនចេះខ្មាស់គេយកប្រពន្ធដៃគេអញ្ចឹងស្រីល្អបើកឡានចេញទាំងមួមកថនណៃសម្លឹងពីក្រោយស្ដាច់ញឹមញឹមអូនប្រហែលតកំណត់រកពេលដោះស្ដានលែងបានហើយមែនតានីតាកំពុងបើកឡានលឿនវឹងស្រាប់តែឡានមួយបើកកាត់មុខនាងចាប់ហ្វ្រាំងងើបទាំងប្រហោងពុះបើកភ្នែកធំធំព្រោះម្ចាស់ជៀនទំនើបដែលនៅពីមុខនាងគឺស្ដាច់ចាគេរត់តែសង្ហាឡាឥឡូវនេះផ្លាក់ដៃធំធំខ្សែកបន្តោងបីចាំងរស្មីពេលអាវពណ៌ទឹកតែក្នុងខោកបុយសូកូឡារវមុខដ៏សែនស្រស់សង្ហាប្រហែលការល្បីក្នុងពិភពសិល្បៈធ្វើឲ្យជីវភាពគេធូរធារណាស់លោកអញចង់ងាប់ឬបានជាបើកឡានដូចគាត់របៀបនេះបងដឹងថាអូនស្ដាយថ្ងៃរៀបការជាមួយលោកមេកូច្បាស់ជាជន់ហ្វ្រាំងជូមិនសុខចិត្តមានគ្រោះថ្នាក់នោះទេនាងល្អសម្លក់ភ្នែកប៉ុនប៉ុនបងមួនរត់ទៅស្រស់កុំឆ្លើយពេកខ្ញុំត្រូវស្ដាយអញ្ចឹងមេកូវាធំគួរសមដែរចំណែកបងមិនសមនឹងអូនទេនីតាបងចង់ជួបអូននិយាយតែមិញមិនថាបនស័ក្តិយុព្រមទាំងបៃដូងដែលបូជាហូអូនយកមួយណាស្រីខំមួនខ្ញុំសុខចិត្តរៀបការជាមួយអ្នកដតីជាងរៀបការជាមួយប្រុសដែលអាងតែចំណុចមួយនោះលក់លើខ្ញុំតាមចិត្តអូនយកខទាំងអស់ពីចិត្តបងតែបងមិនចាំបាច់និយាយអ្វីទៀតទេបើអូនរៀបការដែលពេញចិត្តទៅហើយណាសច្ចាបត់ឡានចេញទៅទាំងស្រពោនក្នុងចិត្តនេះតែតាមមើលគេផ្លឹករួចស្រក់ទឹកភ្នែកតក់តក់តាមពិតនាងគ្មានចិត្តចង់រៀបការនឹងថូណាទេតើប្រុសនេះឬដែលនាងត្រូវរៀបការត្រូវសត្វគ្មានត្រាស្រីងើបមុខសម្លឹងថូណាដែលឈរសំពេះទទួលភ្ញៀវដោយត្រង់ចង្អៀតកូនកំឡោះញញឹមស្រស់ណាស់ឯកូនក្រមុំវិញស្រពោនជួថូណាលូចោលភ្នែកមើលកូនក្រមុំដែលតែងខ្លួនល្អដូចបផាស៊ូដែលមើលមិនណៃសោះគេខ្សាប់តាច់តាច់កុំធ្វើមុខអញ្ចឹងអូនថ្ងៃរៀបការស្រេចតែខ្ញុំការដោយមិនពេញចិត្តមុខតែអញ្ចឹងថូណាឡើងមាត់កោងាកទៅមិចភ្នែកដាក់មាក់ការ៉េដែលលីដើរមកវេសក់ប្អូនស្រីញញឹមស្រស់ទៅអូនគេថតជាប់មុខក្រញើអាក្រក់មើលណាស់នេះតែងាកទៅឃើញលោកប៉ាញញឹមរីករាយណាស់សម្រួលទឹកមុខព្រោះអាណិតឪពុកពិធីការនេះអឡារិកណាស់ព្រោះលោកម៉ែដារោអស់មានកូនការទៀតហាគាត់លែងអស់ដៃតែម្ដងចំណងអាពីពីពីរត់រត់ខ្លួននាងហាទោះជាយ៉ាងណាក៏ស្រីដូចជារោគសបាយមិនកើតសោះនាងស្រមៃក
ឃើញតែទឹកមុខសច្ចាក្នុងថ្ងៃជួបគ្នាចុងក្រោយស្រីនឹកតបប្រមល់ក្រៃលែងនឹកឃើញពេលនាងត្រូវរបួសគេថ្នមនាងដូចជាកែវភ្នែកសំជាប្តីល្អហេតុអីគេដូចជាហីហៃមិនដែលរំលឹកពីចិត្តគេចំពោះកំហុសខ្លួនតលតែអស់ផ្លូវជួបទេវីមែនទែនទៅគេមករកនាងត្រង់នឹងហាងដែលនាងក្តៅចិត្តមិនបានតែដល់ថ្ងៃរៀបការជាមួយប្រុសដតីស្រីបែរជាស្នេហ៍មិនចង់ឲ្យប្រុសទី២ណាមកប៉ះពាល់ប្រាណស្រីទៀតទេក្រៅពីបរិសដែលគ្រប់គ្រងវ័យក្រមុំរបស់នាងមុនគេតែហួសពេលហាងចិត្តមិននេះវាតែងតែស្ដាយក្រោយចិត្តនេះម៉ោង11យប់ភ្ញៀវលេទៅជាបន្តបន្ទាប់ភ្ញៀវដែលទៅក្រោយគេគឺបណ្ឌិតសំរិទ្ធរស្មីមករាជាអ្នកអញ្ជើញពួកគេមកថោណាក៏រាក់ទាក់គេទាំង3នាក់ដែររួចគេជូនភ្ញៀវតតែផុតរបងផ្ទះលោកម៉ាដារោបញ្យលកូនស្រីច្រានណាស់ពីរឿងគោរពប្តីកុំឲ្យគេមើលងាយពូចអំបូរនីតាអង្គុយសំកកក្នុងបន្ទប់សំដំណេទាំងទ្រុងចង្អៀតចង្អល់គ្រាន់តែឃើញថោណាបើកទ្វារចូលមកស្រីស្ទុះងើបដោយកង្វល់ឥតឧបមាឃើញភក្ត្រស្រីស្រពូនថោណាញញឹមកំខ្លាចបងអីនីតាបងស្រឡាញ់អូនតែបងមិនបង្ខំអូនទេបងជាមនុស្សប្រភេទណាទុកឲ្យពេលវេលាដែលយើងរួមរស់ស្គប់ទុកជាមួយគ្នាបញ្យលប្រាប់អូនវិញថាប្តីអូនជាមនុស្សរបៀបណាបើអូននៅតែស្អប់បងរៀបប៉ាអ៊ីមួយឲ្យបងចុះបងអត់បង្ខំចិត្តអូនទេនីតាអង្គុយសម្លឹងមុខថោណាភីព្រោះមិនជឿថាមានប្រុសចិត្តដ៏ម្លឹងបាថាចិត្តគេនឹងនោះល្អត្រូវណាស់នេះចង់ធ្វើម៉េចក៏គេមិនថានៅធម្មតាស្រីងើបទៅរៀបប៉ាអ៊ីឲ្យគេផ្សេងក្បែរបងអ៊ូមែនប់ងូតទឹកជម្រះខ្លួនដើរមកសិតសោះគេងាកសម្លឹងស្រីល្អដែលអង្គុយឈ្ងប់មុខគេអង្អែក្បាលស្រីថ្នមថ្នមដោយស្រឡាញ់ណាស់នេះតែងើបមុខរហ័សកំឡោះញញឹមមិនទឹកចូលគេងទៅអូម៉ោង12ហើយណាស់រួចគេដើរទៅប្រះខ្លួនដេកដោយអាការៈអស់កម្លាំងនាងល្អប្រញាប់ចូលងូតទឹករួចឡើងគេងទាំងមិនអស់ចិត្តហើយរសាប់រសងគិតទៅនាងបែរជាបានទៅលើដៃបរមម្នាក់ដែលមិនធ្លាប់ស្គាល់គ្នាសោះគេព្យាយាមធ្វើល្អមករកនេះតែគេអាចធ្វើអាក្រក់ទៅលើនាងកើតទេយូរឬឆាប់គង់តែខ្លាយទៅជាប្រពន្ធគេយ៉ាងពិតប្រាកដស្រីសែនចំបែងចិត្តសច្ចាបងយល់ថាអូនស្រវឹងនឹងបនសាក់ស្រេចតែបងយល់ចុះតែចំពោះនីតាវិញគ្មានចង់ស្គាល់ប្រុសទី២ទេតែមកពីអូនខឹងនឹងបងច្រើនបែបយ៉ាងពីរនាងជុំតតទៅលងលូlang tuong bai khang phea mon da